ខ្ញុំកណ្ណាខ្ញុំសូមនមស្ការចំពោះសម្ដេចអគ្គមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមក្រាបថ្វាយបង្គំចំពោះបកូនណាជាម្ចាស់ជីវិតតម្កល់លើត្បូងគ្រប់សម្ដេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាលោកយាយលោកតាទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំសូមចែករំលែកមួយមាត្រាទៀតនៅក្នុងវីដេអូនេះនិយាយពីរមាត្រាបងប្អូនបងប្អូនណាមិនមួយមាត្រារត់មាត់តែមួយមាត្រាចឹងថ្ងៃនេះគឺមួយវីដេអូនេះនិយាយពីរមាត្រាតែម្ដងដោយពុកម៉ែបងប្អូនបានដឹងជាពិសេសគឺបងប្អូនដែលជានិស្សិតនិងដេចគុណដែលជាសមណនិស្សិតបានសិក្សាពីមាត្រាជាបន្តបន្ទាប់មកហើយថាឥឡូវយើងមកចូលដល់ផ្នែកទី3នៃកន្ធីទី2ដដែលផ្នែកទី3និយាយពីសមត្ថភាពខាងឆន្ទៈរឹតតែស៊ីជម្រៅឲ្យពុកម៉ែបងប្អូនណាចឹងទេពីមួយថ្ងៃពីមួយវីដេអូទៅមួយវីដេអូកាន់តែស៊ីជម្រៅហើយសប្បាយរីករាយទៅនឹងការសិក្សាហើយខ្ញុំក៏ជាអ្នកចែករំលែកនេះខ្ញុំសប្បាយនិយាយពីអារម្មណ៍ដែលការចែករំលែកទៅពុកម៉ែបងប្អូនណាខ្ញុំពិតជាសប្បាយណាស់ក្នុងការចែករំលែកដល់បងប្អូនដែលជាដេចគុណដែលជាសមណនិស្សិតហើយនិងនិស្សិតបងប្អូនដែលជានិស្សិតខ្ញុំពិតជាសប្បាយខ្ញុំសង្ឃឹមថាការចែករំលែករបស់ខ្ញុំជាផ្នែកមួយនៃការជួយជាមូលដ្ឋានគ្រឹះសម្រាប់បងប្អូនក៏ដូចជាដេចគុណដែលជាសមណនិស្សិតបានសិក្សាប្រៀបដូចជាឯកសារជួយបំពេញបន្ថែមទៅចោះណាចឹងទេចូលដល់ផ្នែកទី3និយាយពីសមត្ថភាពខាងឆន្ទៈពុកម៉ែបងប្អូនបានដឹងថាសមត្ថភាពខាងឆន្ទៈហ្នឹងទាល់តែបុគ្គលណាមួយអាចវិនិច្ឆ័យនៅសកម្មភាពរបស់ខ្លួនបានអាចយល់ដឹងអាចវិនិច្ឆ័យអំពីលទ្ធផលមុននឹងធ្វើអីមួយបានច្បាប់ទទួលស្គាល់ខ្ញុំឧទាហរណ៍ថាបុគ្គលដែលធ្វើកិច្ចសន្យាកិច្ចសន្យាបុគ្គល A និងបុគ្គល B ទាល់តែក្នុងចំណោម A និង B នេះបុគ្គលទាំងពីរជាបុគ្គលដែលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបង្ហាញឆន្ទៈដែលជាជនដែលមិនស្ថិតនៅក្នុងការកម្រិតសមត្ថភាពនៃការបង្ហាញឆន្ទៈទេអញ្ចឹងមាត្រាខាងក្រោយនឹងនិយាយអំពីសមត្ថកម្រិតជួនត្រូវបានកម្រិតសមត្ថភាពអញ្ចឹងការបង្ហាញឆន្ទៈបែបម៉េចបង្ហាញឆន្ទៈគឺជាការបង្ហាញនៅសកម្មភាពដែលខ្លួនបានធ្វើនេះឲ្យដឹងពីលទ្ធផលថាតើការចុះកិច្ចព្រមព្រៀងការចុះកិច្ចសន្យាប្រមេដៃឬក៏ចុះហត្ថលេខានៅលើកិច្ចសន្យាឬកិច្ចព្រមព្រៀងនេះនឹងជះឥទ្ធិពលលើអីខ្លះចឹងបងប្អូននឹងបានសិក្សាបន្តនៅផ្នែកដែលនិយាយពីកិច្ចសន្យាហើយផ្នែកដែលនិយាយពីកន្ទីក្រោយដែលនិយាយពីកតបកិច្ចចឹងទេបងប្អូនណាចឹងខ្ញុំនឹងអានមាត្រា14ចែកជូនបងប្អូនដោយសារតែមាត្រានេះខ្លីហើយមានន័យនឹងបញ្ជាក់នៅក្នុងមាត្រាខាងក្រោមអញ្ចឹងខ្ញុំមិនវែកញែកទៅដល់មាត្រាខាងក្រោមខាងក្រោមទេខ្ញុំនឹងអានពីរមាត្រានេះចែកជូនបងប្អូនហើយខ្ញុំនឹងបង្ហាញយ៉ាងសង្ខេបទៅលើមាត្រាទាំងពីរនេះមាត្រា14ការខ្វះសមត្ថភាពខាងឆន្ទៈសកម្មភាពដែលភាគីបានធ្វើនៅក្នុងស្ថានភាពដែលខ្លួនមិនអាចយល់ដឹងនិងវិនិច្ឆ័យអំពីលទ្ធផលតាមផ្លូវច្បាប់នៃសកម្មភាពរបស់ខ្លួនអាចលុបចោលបានចឹងបើកាលណាពីបុគ្គលណាមួយបានធ្វើដោយគាត់នឹងមិនបានខ្ញុំឧទាហរណ៍មានស្មារតីមិនគ្រប់គ្រាន់ឬក៏មិនអាចវិនិច្ឆ័យជាជនស្ថិតក្រោមអំណាចមេបាក្តីក្រោមហេតុបឋមក្តីចឹងជនដែលត្រន់ជនដែលត្រូវបានកម្រិតសមត្ថភាពឬក៏វិការៈនៃកិច្ចសន្យានោះភាគីអាចសុំមិនអនុវត្តនៅកិច្ចសន្យានោះបានឬក៏យើងប្រើពាក្យថាលុបចោលនៅកិច្ចសន្យានោះបានបើវិការៈវាមានវិការៈផ្សេងផ្សេងទៀតនោះមានលក្ខខណ្ឌនៃវិការៈមានលក្ខខណ្ឌផ្សេងផ្សេងទៀតចឹងអាចលុបចោលកិច្ចសន្យាបានជនដែលនិយាយខ្លីទៅជនដែលត្រូវបានកម្រិតសមត្ថភាពប៉ុន្តែកិច្ចសន្យាមួយចំនួនដែលជាសកម្មភាពរស់នៅប្រចាំថ្ងៃមិនអាចលុបចោលបានទេចឹងមានលក្ខខណ្ឌពិសេសផ្សេងផ្សេងបងប្អូននឹងសិក្សាបន្តទៀតនៅក្នុងមាត្រាខាងក្រោមមាត្រា15លោកឲ្យនិយមន័យនៃសកម្មភាពដែលស្ថិតនៅក្នុងផ្នែកនេះស្ថិតក្នុងផ្នែកទី3ផ្នែកទី4ផ្នែកទី6នេះនឹងខ្ញុំនឹងលើកយកនិយមន័យនៃសកម្មភាពមាត្រា15និយមន័យនៃសកម្មភាពពាក្យសកម្មភាពដែលត្រូវបានប្រើនៅក្នុងផ្នែកទី3សមត្ថភាពខាងឆន្ទៈផ្នែកទី4សមត្ថភាពការក្នុងការធ្វើសកម្មភាពផ្នែកទី6ការគ្រប់គ្រងទ្រព្យសម្បត្តិរបស់បុគ្គលដែលអវត្តមាននិងការប្រកាសអំពីការបាត់ខ្លួននៃចម្ពោះទី1នេះសំដៅលើសកម្មភាពនេះសំដៅលើកិច្ចសន្យានិងសកម្មភាពឯកតោភាគីចង់ពាក្យថាសកម្មភាពនៅក្នុងផ្នែកទី3ផ្នែក ទី4ផ្នែកទី6គឺសំដៅទៅលើកិច្ចសន្យាចឹងសកម្មភាពមានធ្វើកិច្ចសន្យាហ្នឹងឯងឬក៏សកម្មភាពឯកតោភាគីឬក៏សកម្មភាពឯកតោភាគីសំដៅទៅលើការចុះកិច្ចសន្យាឬក៏ការព្រមព្រៀងគ្នាដោយផ្ទាល់មាត់ឬហៅកិច្ចសន្យាដោយផ្ទាល់មាត់ណាបងប្អូនខ្ញុំសូមបើកវងចរបន្តិចនៅក្នុងច្បាប់របស់យើងកិច្ចសន្យាយើងបែងចែកជា2នឹងនិយាយពីកិច្ចសន្យាទូទៅបែងចែកជា2កិច្ចសន្យាលាយលក្ខណ៍អក្សរនិងកិច្ចសន្យាផ្ទាល់មាត់កិច្ចសន្យាលាយលក្ខណ៍អក្សរបងប្អូនបានដឹងហើយថាកិច្ចសន្យាដែលយើងទៅសេហើយមានចុះហត្ថលេខាឬផ្ដិតស្នាមមេដៃហ្នឹងនឹងយើងហៅថាកិច្ចសន្យាដោយលាយលក្ខណ៍អក្សរដោយឡែកកិច្ចសន្យាមួយប្រភេទទៀតការព្រមព្រៀងគ្នាខ្ញុំឧទាហរណ៍ថាទៅទិញរបស់របរហូបចុកទៅទិញភេសជ្ជៈមួយកំប៉ុងទៅទិញបាយមួយចាននេះក៏ជាកិច្ចសន្យាដែរពុកម៉ែបងប្អូនណាប៉ុន្តែកិច្ចសន្យានេះគឺជាកិច្ចសន្យាដែលមិនលាយលក្ខណ៍អក្សរមិនលាយលក្ខណ៍អក្សរបើនៅក្នុងច្បាប់ការងារលោកនិយាយថាកិច្ចសន្យាមាត់ទទេមាត់ទទេមានអត់លាយលក្ខណ៍អក្សរហ្នឹងឯងអត់លាយលក្ខណ៍អក្សរគឺជាប្រភេទនៃកិច្ចសន្យាដូចគ្នាចឹងទេក្នុងមាត្រានេះមានតែប៉ុណ្ណេះទេពុកម៉ែបងប្អូនណាខ្ញុំនឹងបញ្ជាក់ជូនពុកម៉ែបងប្អូនឲ្យដល់ខាងក្រោមខាងក្រោមនិយាយពីសមត្ថភាពខាងធ្វើសកម្មភាពមានច្រើនមានអានីតិជនអានីតិជនដូចម្នេះហៅថាអានីតិជនហើយចេញពីអានីតិជនមកមាននិយាយពីជននៅក្រោមអាណាព្យាបាលទូទៅអញ្ចឹងខ្ញុំនឹងបញ្ជាក់ពេលក្រោយណាដូចម្នេះថាជនក្រោមអាណាព្យាបាលទូទៅអីជាដើមហើយមានជននៅក្រោមហេតោបឋមនេះសុទ្ធតែប្រភេទទាំង3នេះសុទ្ធតែជនត្រូវបានកម្រិតសមត្ថភាពនៃការបង្ហាញឆន្ទៈចឹងតែខ្ញុំនឹងជជែកជាមួយពុកម៉ែបងប្អូនឬក៏បងប្អូនដែលជានិស្សិតនៅក្នុងវីដេអូក្រោយក្រោយទៀតចឹងទេថ្ងៃនេះមានតែប៉ុណ្ណេះទេខ្ញុំកណាខ្ញុំសូមក្រាបថ្វាយបង្គំលានិងសូមគោរពលាសូមអរគុណ Daily Poster ខ្ញុំបាទមានទទួលធ្វើស្លាកយីហោគ្រប់ប្រភេទមានស្លាកយីហោប្រភេទមានភ្លើងឬអត់ភ្លើងអក្សរកាត់អាក្រីលិកជាប្រភេទមានភ្លើងក្តីអត់ភ្លើងក្តី sign board ប្រភេទកៅស៊ូ banner ឬក៏ sticker បិទលើ spot មាន J flat មានជើងបញ្ឈរមុខហាងមានភ្លើងក្តីឬអត់ភ្លើងក្តីនិងស្លាកយីហោផ្សេងផ្សេងតូចធំគ្រប់ប្រភេទបាទបងប្អូនមានតម្រូវការធ្វើស្លាកយីហោសូមទំនាក់ទំនងកាន់ Daily Poster ខ្ញុំបាទសូមអរគុណ។